បងបងជីទុយអីទុយតោតទេនេះបាទណាចូលមើលក្នុង Facebook នេះកន្លែងក្រុមគេហើយគេមានក្រុមកាអីក៏ពាក់អទុកក្នុងព្រៃនឹងមើលសัตว์មើលស្វាទុកមួយជីបានពីរនាក់មានអ្នកអង្គគេជីម្នាក់ចូលជីទុយតោទេណាជីទៅចឹងម្នាក់អាម៉ានទៀតអត់ដឹងបងអត់ដឹងហ្នឹងគេលក់កន្លែងភៀវគេតែពេលភៀវជាតិយើងគេលក់ថោកគេតែពេលភៀវកូរ៉េភៀវឯងម្នាក់30ដុល្លារគេភៀវជាតិឯងគេលក់ថោកគេ